អឺងាប់ហើយឲ្យជីកទៅទិញមកហូបមួយផ្លេតមួយកណាត់ថ្ងៃហើយអាឡៃវល់ធ្វើអី ទិញហូប យេមកហូបអីណាម៉ោង2 10ម៉ោង1អីហ្នឹង តែឡើយបានទិញហូបទេ អឺបងប្អូនអើយ ទៅកញ្ចក់ ធ្វើម៉ានហ្នឹងរឿងអីមិនក្តៅក្រហាយយើងគេឲ្យយើងនៅផ្ទះហ៎ ទិញបានបន្លែបងហូប អឺហើយប៉ប៉ុណ្ណឹងឡើងម៉ោង1ម៉ោង2ងាប់បាត់ហើយមានអីទៀតឥឡូវ មាន ឥឡូវបងប្អូនមើលយើងត្រូវមានធានការមែនឡើយនេះអូគ្រាន់បើតិចចង់បានជាជានេះប្តីចឹងបើកុំបានជាជាងតិចរឿង កុំ ហើយ ហុកអីហ្នឹង មើលបងប្អូនមើលកាលណាមួយក៏ខ្វេងអង្គុយចាំឡើងសឹកប្រវេមាត់ដែរអឺចឹងណាយើងអ្នកនៅផ្ទះមិនស្រួលណាបងប្អូនអញ្ចឹងថាបើគេឲ្យនៅផ្ទះហើយធ្វើចិត្តហើយ ឲ្យទៅធ្វើលេ ហ្នឹងហើយធ្វើចិត្តហើយមកឡូវឋានទិញទួយទៅទៅទៅក្នុងបាត់ហើយខឹងខ្ញុំ